tadi sangat. Individual bungalow. It's beautiful. We're staying here at Mangrove Sanctuary Resort. Jay, come. It's pretty. Are you fixing something? Sean, look. Thank you.
ាធ្វើទឹកក្រាមប្រៃអូនចឹងហ៎តាមតកាស្អាតណាស់នេះមកកន្ទុក100ក្រេធំ2គេបាន4នាក់យ៉ាដល់ក្រោយមកនឹងឯងទៅដល់ក្រោយទៅ Look at the mangrove ដែរនេះគេដាក់
ឯងខុសអញយោហ្នឹងហ្នឹងស្អាតណាស់ញោម right អាយយ៉ាញោទៅ swimming pool ឥឡូវហ្នឹងហើយឡៃតាលវលកុំឲ្យទៅជួយទីតា Yeah now we should ហ្នឹងឯងដើរទៅផ្លិតទៅហ្នឹងឯង Beautiful over here okayដើរទៅបន្តិចណាវី Yeah it is ចូលទឹកចេញព្រលឹមឡើងទឹកចូលយប់ឡើងទឹកចេញឡើងឡើងអស់ហលីង It's beautiful Tell a line of story. I stop the first word. I tell you, I'm going to tell you. I'm going to tell you. I'm going to នឹងធ្វើតៃជាមួយគាត់ណាហ្នឹងហើយយកយកអាខាន់ហ្នឹងដល់ឲ្យមកបាត់ទៅឲ្យដាក់អោយទេជុំ10មិន10យូខ្ញុំដាក់ខ្ញុំ4ហ្នឹងខ្ញុំចាយគេឡើងបានមកកាណូមនុស្សគេគេគ្នាក្មេងគ្នាញ៉ាំគ្នាអូយអហ្នឹងហើយពួកឡាចាធ្វើការធ្វើការទៅអត់មានពេលទៅទិញហើយពេលទៅទិញគេទិញបានជួយលះបានញ៉ាំហើយមកអត់ទៅអូខេដែរ